ជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទថ្ងៃនេះផងដែរគឺមានបទសម្ភាសរវាងខ្ញុំបាទចន្ទថាហើយនឹងស្មាតរាជបាទបងប្អូនឆ្លប់ស្គាល់ស្មាតរាជគឺជាកម្ពូលស្មាត់ដែលមានជំនាញដៃឆ្វេងល្អមែនទែននៅក្នុងពិភពបាល់ទះបាទចង់ដឹងសុខទុក្ខយ៉ាងណាតោះយើងទៅជួបរាជទាំងអស់គ្នាបាទសួស្តីរាជសុខសប្បាយជាទេរាជបាទបងសុខសប្បាយធម្មតាទេបងបច្ចុប្បន្នរាជនៅភ្នំពេញឬក៏នៅបណ្ដាខេត្តដែររាជបច្ចុប្បន្នខ្ញុំនៅតែខ្មៅទេបងនៅតែខ្មៅបាទនៅតែខ្មៅនោះបាទដោយសារតែបច្ចុប្បន្នកូវីដ19នៅតែបន្តការឆ្លងអញ្ចឹងយើងចេញដំណើររួចទេរាជនៅផ្ទះមានវឹកហាត់អីជាប់លាប់អីដែរទេរាល់ថ្ងៃនេះរាជនិយាយរួមទៅមករយៈក្រោយអត់សូវមានពេលវឹកហាត់ទេបងព្រោះយើងចេញមកខាងក្រៅចេញមកលើកកលើកអីអញ្ចឹងនៅបញ្ញាថាអញ្ចឹងរាជបាទចេញបេសកកម្មបាទចែកអំណោយជូនប្រជាពលរដ្ឋឯកំពុងតែបាទជួបនៅកូវីដ19ក៏ដូចជាបាទនៅឃុំនៅក្នុងផ្ទះដែរតំបន់កោះហមហើយអរគុណណាស់រាជសប្តាហ៍ថ្ងៃជួយជម្រាបជូនប្រិមិត្តមើលតើសប្តាហ៍ថ្ងៃនេះអាយុប៉ុន្មានហើយបាទហើយរស់នៅទីណាដែរបាទស្រុកកំណើតរាជបងយារំទៅស្រុកកំណើតខ្ញុំនៅស្រុកជុំករីបងខេត្តកំពតហើយបច្ចុប្បន្នអាយុ25បងបាទអរគុណបាទអាយុ25ឆ្នាំនៅរាជចេះលេងបាល់តាំងពីអាយុប៉ុន្មានដែរហើយរាជមានគេឈ្មោះបោះសំឡេងនេះនៅឆ្នាំណាដែររាជជួយប្រាប់ប្រិមិត្តយើងផងបាទនិយាយរួមទៅខ្ញុំចេះលេងបាល់តាំងពីអាយុ8ឆ្នាំមកបងឈ្មោះបោះសំឡេងទៅជាតាំងឆ្នាំ2015-2016បងអានឹងពេលដែលខ្ញុំឡើងមកលេងនំពេញអញ្ចឹងតែពេលហ្នឹងក៏មិនល្អអីណាស់ណាដែរគាត់ថាយើងមកលមមកលមអញ្ចឹងបាទមិនធម្មតាទេអញ្ចឹងច្រើនឆ្នាំណាស់បំរំតែមានគេឈ្មោះបោះសំឡេងដូចជាបាត់ពិសោធន៍ល្អល្អរៀជួយប្រាប់ពីរបកលឹះដែលរៀធ្លាប់ហាត់មកដល់ប្រិមិត្តយើងឲ្យបានស្ដាប់ផងក៏ដូចជាបងប្អូនជំនាន់ក្រោយបានយកលំដាប់តាមផងតើរៀធ្វើយ៉ាងណាបានទៀះប្រអប់ល្អហើយការលោតទាំងចង្វាក់រត់លោតបាល់នេះគឺល្អអត់ខ្ចោះនេះគឺរៀជួយប្រាប់ប្រិមិត្តយើងបាទនេះចំពោះខ្លួនខ្ញុំផ្ទាល់ការវឹកហាត់របស់ខ្ញុំក៏ទី1ដើម្បីបានប្រអប់ល្អឬក៏ច្បាស់ចឹងយើងអាសាផ្ទះបាល់ដាក់ធ្នក់ឬក៏ផ្ទះបុកជាងចឹងណាបើសម្រាប់ខ្លួនខ្ញុំផ្ទាល់ការលោតរបស់ពូយើងត្រូវព្រឹកឡើងយើងអាសារត់ហើយយើងមកវិញយើងលើកអាំងផ្ទះលើកអីចឹងណាអាហ្នឹងធ្វើឲ្យយើងលោតបានខ្ពស់ដែរអាហ្នឹងអរគុណសម្រាប់រាជដែលបានចែករំលែកបទពិសោធន៍ក៏ដូចជាការវឹកហាត់របស់រាជយ៉ាងក្បោះក្បាយអរគុណណាស់រាជចង់សួររាជមកចំណុចទៀតឬដំណឹងលហើយលហើយថាស្មាត់វ៉ាដែលទៅនឹងរៀបការរួចនេះអាចនឹងចាប់ដៃគូជាមួយរាជតើដំណឹងនេះពិតប្រាកដដែរឬទេរាជជួយជម្រាបជូនប្រិមិត្តយើងនឹងមកតាមខ្លួនខ្ញុំផ្ទាល់ខ្ញុំមិនទាន់បានតាក់ទងគាត់មកលេងចូលគីបមកគ្នាវិញទេតាមយោស្មាត់ចិត្តស្មាត់អីគាត់អាចហៅវ៉ាមកលេងគីបចូលគ្នាបានបងតាមខ្ញុំផ្ទាល់តើមិនតំណាក់តំណងគាត់ផ្ទាល់ទេតែនេះតាមយោស្មាត់ចិត្តស្មាត់អីគាត់អាចហៅស្មាត់វ៉ាមកចូលរួមលេងជាក្រុមជាមួយគ្នាបានអញ្ចឹងតាមយោអាចចិត្តអីលោកប្រាប់ដែរបងថាបើហៅមកលេងគឺគាត់អាចមកលេងបានអញ្ចឹងពេលទៅទីនេះគាត់អាចហៅមកលេងបានអញ្ចឹងមុនមានគីបលេងរៀងខ្លួនអញ្ចឹងបងអញ្ចឹងខ្ញុំអត់ទាន់បានទំនាក់ទំនងហៅគាត់មកលេងទេដោយសារតែគាត់មានដៃគូមកលេងផ្សេងៗគ្នាណាមួយក៏នៅឆ្ងាយនៅតាមខេត្តតាមអីអញ្ចឹងណាអរគុណណាស់រាជដែលបានផ្ដល់បទសម្ភាសបាទជាមួយខ្ញុំបាទក្រុមការងារកីឡាដេលីបាទជាចុងក្រោយរាជមានពាក្យពេចន៍អីផ្ញើជូនទៅប្រិមិត្តយើងដែលតែងតែគ្រប់គ្រងរាជដែរឬទេបាទសូមជម្រាបជូនប្រិមិត្តតិចមកបាទជាចុងក្រោយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលតែងតែស្រឡាញ់និងគ្រប់គ្រងវិស័យកីឡាបាល់ទះមួយនេះហើយមួយទៀតសូមឲ្យបងប្អូនជាផុតឆ្ងាយពីជំងឺ Covid-19 ទាំងអស់គ្នាយើងត្រូវពាក់ម៉ាស់និងលាងអកលជ
ជារៀងរាល់ថ្ងៃបាទអរគុណរាជបាទគណៈពេលនេះខ្ញុំបាទចន្ទថាអរគុណនិងជម្រាបលាបងប្អូនជួបគ្នាវីដេអូក្រោយទៀត